បាទអញ្ចឹងឥឡូវនេះទឹកទី1ក៏ចិត្តនឹងចាប់ផ្ដើមដល់បងប្អូនអ្នកស្រុកគិរីវងខេត្តតាកែវសំលេងចាដៃបាទជូនដល់កីឡាករទាំងពីរកម្លាំងកម្លាំងមួយបាទចំខ្សោយតោះឥឡូវសុំមួយទៀតបងប្អូនខ្លាំងខ្លាំងស្អែកមកទៀត ត្រៀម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 ប្រុងព្រៀបប្រកួត Ganzberg គុនខ្មែរ Tour Concert គូមិត្តភាពអន្តរជាតិកម្ពុជាអូស្ត្រាលីទឹកទី1 Round 1 បាទចូលដល់ការប្រកួតជាបន្តទៀតអ៊ីប្រាហ៊ីមកីឡាករអូស្ត្រាលីបង្គោលខៀវបាទបង្គោលក្រោមកីឡាករនៃប្រទេសជាតិចកម្ពុជារបស់ជាងឈុនសេរីវ៉ាន់ថងទាត់ស្ដាំមួយរបស់វ៉ាន់ថងអវ៉ាន់ថងវ៉ាន់ថងដើរចូលទាត់កាប់ជើងក្រោមទាត់ឆ្វេងពីអ៊ីប្រាហ៊ីមទាត់មួយរបស់វ៉ាន់ថងឆក់ទាត់ស្កាត់វិញរបស់វ៉ាន់ថងឆ្វេងវ៉ាន់ថងដើរចូលទាត់ជើងក្រោមពីអ៊ីប្រាហ៊ីម អូបាទដៃស្រាមស្អាតពីវ៉ាន់ថងកាញ់ពីអ៊ីប្រេមកីឡាករអូស្លីចាក់ជង្គង់ឆ្វេងមួយជង្គង់ឆ្វេងមួយទៀតលោកកញ្ញាកដាបំបែកទាត់ឆ្វេងទាត់ស្ដាំរបស់អ៊ីប្រេមបាក់ចូលកែងរបស់អ៊ីប្រេមជង្គង់អ៊ីប្រេមកែងរបស់អ៊ីប្រេមកែងទៀតរបស់អ៊ីកែងរបស់វ៉ាន់ថងកែងរបស់អ៊ីប្រេមឆ្វេងរបស់ជង្គង់ចូលដៃរបស់វ៉ាន់ថងកែងរបស់វ៉ាន់ថងស្ដាំរបស់វ៉ាន់ថង កែងរបស់វ៉ាន់ថងកែងរបស់អ៊ីប្រាហ៊ីមកែងរបស់វ៉ាន់ថងអូយនេះទឹកមួយអត់ចាំយូរទេទាត់ជើងក្រោមពីវ៉ាន់ថងវាយស្ដាំចូលដៃវិញទ្វេងរបស់អ៊ីប្រាហ៊ីមទាត់ជើងក្រោមមួយទៀតពីអ៊ីប្រាហ៊ីមហេកាតបាទជទូរៀបពីឈុតស្រីវ៉ាន់ថង បាទវ៉ាន់ថងវ៉ាន់ថងទាត់ជោកមួយរបស់អ៊ីប្រាហ៊ីមតើតើអើយអូបាទលោកអញ្ញាកដាលអអត់អីទេបាទគឺអត់ឲ្យថែមបាទបាទលោកអញ្ញាកដាលគាត់ បន្តការប្រកួត ចាប់បាន Continue ល្អតោះទៅទៀតបាទវ៉ាន់ថងវ៉ាន់ថងដើរចូលទាត់លើមួយពីអ៊ីប្រាហ៊ីម អត់ទាត់ជើងក្រោមវាយស្ដាមរបស់វ៉ាន់ថងកែងរបស់វ៉ាន់ថងចាប់ជាប់លោកអញ្ញាកដាលបបៃសិនដើរបន្តពីវ៉ាន់ថងវ៉ាន់ថងដើរទៀតទាត់ឆ្វេងទាត់សងវិញរបស់អ៊ីប្រាហ៊ីមទាត់សងរបស់អ៊ីប្រាហ៊ីមទាត់មួយទៀតទាត់សងមួយពីរលោកអញ្ញាកដាលប្រាស្ដាប់អអត់ឲ្យចាប់ពូរិញឲ្យវាយទេតោះទៅទៀតបាទឈុនស្រីវ៉ាន់ថងឆក់ស្ដាំកៃស្ដាំទាត់ចេញវិញពីអ៊ីប្រាហ៊ីមអ៊ីប្រាហ៊ីមទាត់ជើងក្រោមកែងទាត់កាត់ចេញឆ្វេងរបស់អ៊ីប្រាហ៊ីមទាត់ជើងក្រោមទៅចូលដៃរបស់វ៉ាន់ថងកែងរបស់អ៊ីប្រាហ៊ីមអូបាទគូនេះបាទកំពុងតែកំហឹងឡើងដល់180ដឺក្រេទាត់ជើងក្រោមមួយរបស់អ៊ីប្រាហ៊ីមវ៉ាន់ថងញាក់វ៉ាន់ថងញាក់ចប់ទឹកទី1 1 and off ក្រៅ Second now Ganzberg គុនខ្មែរ Tour Concert គូមិត្តភាពអន្តរជាតិកម្ពុជាអូស្ត្រាលីទឹកទី2 Round 2 បាទទឹកទី2បាទអ៊ីប្រាហ៊ីមកីឡាករអូស្ត្រាលីបង្គោលខៀវវ៉ាន់ថងវ៉ាន់ថងញាក់ទាត់មួយរបស់វ៉ាន់ថងចាប់លើកបាទពីអ៊ីប្រាហ៊ីមបាទអ៊ីប្រាហ៊ីមដើរចូលអទាត់ស្ដាំរបស់អ៊ីប្រាហ៊ីមមួយពេញសាច់ទាត់ជើងក្រោមចូលដៃបានម្នាក់មួយវិញបាទវ៉ាន់ថងទៅទៀត ទាត់ឆ្វេងរបស់អ៊ីប្រាហ៊ីមវ៉ាន់ថងឆក់អត់ចេញរួចទេវាយស្ដាំចូលស្ដាំមួយរបស់អ៊ីប្រាហ៊ីមទាត់ឆ្វេងទាត់ឆ្វេងទៀតរបស់អ៊ីប្រាហ៊ីមទាត់ឆ្វេងរបស់អ៊ីប្រាហ៊ីមវ៉ាន់ថងចាប់ជើងទៅអើយទាត់កាត់របស់វ៉ាន់ថងចូលកែងបាទកាច់ចេញពីអ៊ីប្រាហ៊ីមបាទលឿនលឿនសម្រាប់គូនេះបែកអត់ដឹងទេមើលអូអូបាទជាប់ពួរហើយបាទលោកកញ្ញាកដាលជួយសង្គ្រោះ បាទដើរចូលពីវ៉ាន់ថងបន្តវ៉ាន់ថងជ្រុំមួយពីរទាត់ជើងក្រោមរបស់ឈុតស្រីវ៉ាន់ថងអ៊ីប្រាហ៊ីមវាយផុតបាត់វ៉ាន់ថងវ៉ាន់ថងអត់ឆេងចូលទេបាទអត់ចំគោលដៅ ទៅទៀតទាត់មួយទៀតផុសទៀតអអ៊ីប្រាហ៊ីមតាមលោកអញ្ញាកដាលចូលញែកទាន់វគ្គមួយជន្ទល់រាមាពីអ៊ីប្រាហ៊ីមវាយស្ដាមរបស់វ៉ាន់ថងតឲ្យអាមេកែងចេញរួចទេចេញរួចទេវ៉ាន់ថងចេញរួចទេចេញរួចអត់ទាត់លើរបស់អ៊ីប្រាហ៊ីមកាត់ជើងក្រោយអ៊ីប្រាហ៊ីមទាត់វាយស្ដៃសងវិញរបស់វ៉ាន់ថងកែងរបស់វ៉ាន់ថងអូយបាទឆ្ងាញ់បានតាមមកកែងបាញ់មិញនេះបាទជាតិអទៅទៀតទាត់កាត់ជើងក្រោមពីឈុតស្រីវ៉ាន់ថងវាយស្ដាំទាត់លើទៀតរបស់វ៉ាន់ថង កុសល បាទអញ្ចឹងលោកអញ្ញាកដាប្រាប់ថា បន្តការប្រកួត បាទ continue បន្តហើយអត់ឲ្យទាញពួរទេទាត់ជើងក្រោមពីវ៉ាន់ថងវ៉ាន់ថងវ៉ាន់ថងឆក់ស្ដាំស្ដាំពីរដៃអទៅទៀតទាត់មួយកាប់ចន្ទល់អូយបាទអញ្ចឹងគឺលោកអញ្ញាកដាគាត់ថាអពេលទៅទៀតចូលដៃរបស់វ៉ាន់ថងស្ដាំវ៉ាន់ថងតាមទៀតវ៉ាន់ថងតាមតាមពីឈុតស្រីវ៉ាន់ថងបាទចូលដៃវិញកែងរបស់វ៉ាន់ថងកែងរបស់វ៉ាន់ថងអ៊ីប្រាហ៊ីមកវីក្បាលថាអត់អីទេកែងវ៉ាន់ថងនៅស្រាលអវ៉ាន់ថងថែមទៀតទេថែមទៀតកែងរបស់អ៊ីប្រាហ៊ីមទាត់កាត់របស់វ៉ាន់ថងកែងរបស់វ៉ាន់ថងគុំខុសចប់ ចាប់ ទឹកទី2 2ហើយចេញក្រៅ តោះឥឡូវនេះចូលដល់ទឹកផ្ដាច់ព្រាត់ Ganzberg គុនខ្មែរ Tour Concert គូមិត្តភាពអន្តរជាតិកម្ពុជាអូស្ត្រាលីទឹកទី3ជាទឹកផ្ដាច់ព្រាត់ Final round បាទនេះទឹកផ្ដាច់ព្រាត់នេះមកពីវ៉ាន់ថងអធាក់មួយកាប់ជន្ទល់មួយបាទកាប់គល់បាទរុំជួយមេឃអចូលដៃទាត់បានពេញសាច់បាទរបស់វ៉ាន់ថងជួយវ៉ាន់ថងទៅទៀតឲ្យទៅទៀតឲ្យវាយស្ដាមទៀតចូលស្ដាមវិញកៃរបស់វ៉ាន់ថង តយស្ដាំរបស់តងទាត់ចេញរបស់ចូលដៃរបស់តងកៃរបស់តងកៃរបស់អ៊ីប្រាហ៊ីមអត់ទាន់ចេញអាវុធរួចបាទទេសម្រាប់អ៊ីប្រាហ៊ីមទាត់របស់អ៊ីប្រាហ៊ីមទាត់របស់វ៉ាន់ថងសងវ៉ាន់ថងតាមអតាមវាយលឹបផុតបាត់កាច់កាច់កាច់ពីអ៊ីប្រាហ៊ីមកីឡាករអូស្ត្រាលីបាទតែចូលទៀតទាត់របស់វ៉ាន់ថងកាប់មកមួយក្មងដកឆ្វេងពីអ៊ីប្រាហ៊ីមកីឡាករអូស្ត្រាលីតើឲ្យជង្គង់ទាត់កាត់ចេញពីអ៊ីប្រាហ៊ីមវ៉ាន់ថងឆាកផុតទាត់សងពីអ៊ីប្រាហ៊ីមចូលពេញសាច់វ៉ាន់ថងវ៉ាន់ថងយ៉ាក់កែងរបស់វ៉ាន់ថងជង្គង់របស់វ៉ាន់ថងជង្គង់លោកកញ្ញាកដាកែវបើបំបីវ៉ាន់ថងនៅតែដាក់សម្ពាធទៅលើអ៊ីប្រាហ៊ីមអ៊ីប្រាហ៊ីមសងមួយមួយបាទតាមវេយ្យាករណ៍ការជើងក្រោមរបស់ជុនស្រីវ៉ាន់ថងធាក់បាទចេញពីអ៊ីប្រាហ៊ីមបាទវ៉ាន់ថងកាប់ជើងក្រោមមួយទៀតអទាត់ជើងក្រោមមួយទៀតពីវ៉ាន់ថងទាត់ឆ្វេងរបស់អ៊ីប្រាហ៊ីមលឹបផុតបាត់បាទលឹបលឿនណាស់បាទសម្រាប់អ៊ីប្រាហ៊ីមគាត់ឃើញបាទខ្យល់កែងរបស់វ៉ាន់ថងវ៉ៃចូលពោះម្ដាយពីអ៊ីប្រាហ៊ីមអអ៊ីប្រាហ៊ីមតាមពីវ៉ាន់ថងម្ដងទាត់ទាត់ទាត់ពីជើងពីជុនស្រីវ៉ាន់ថងអ៊ីប្រាហ៊ីមចូលទៀតបាទជឿនដូចកស៊ូអញ្ចឹងអអកែងរបស់វ៉ាន់ថងកែងរបស់អ៊ីប្រាហ៊ីមទាត់ចេញរបស់វ៉ាន់ថងវ៉ាន់ថងវ៉ាន់ថងអត់ចេញទេបាទនៅកាក់ត្រឹមហ្នឹងបាទដើរចូលទៅទៀតពីជុនស្រីវ៉ាន់ថងទាត់ជើងក្រោមបាទចូលស្វងដោះទៀតអអ៊ីប្រាហ៊ីមដកជើងមកខាងហើយបាទពួកទាត់ចេញបលវ៉ាន់ថងវ៉ាន់ថងអូបាទមច្ឆាកលែងខ្លួនពីអ៊ីប្រាហ៊ីមផុតកាប់កែងពីអ៊ីប្រាហ៊ីមទៅឲ្យទៅទាត់ចេញមួយទៀតអត់បើអ៊ីប្រាហ៊ីមចូលកែងទាត់លើពីអ៊ីប្រាហ៊ីមមួយជើងវ៉ាន់ថងកាប់ជើងក្រោមចប់ ចាប់ទឹក ជើង ពីរណាវ៉ាន់ថងថាភ្លេចធាក់បាត់ហើយគ្រូអើយកន្លែងជាប់វាយកែង នេះ បាទនិយាយពីថាកែងចាយនោះចាយបាទតែគូនេះអត់បែកបាទគូដែលបែកអឺមានច័ន្ទរតនាបាទច័ន្ទរតនាបែកបាទពីរប្លោះតែទាត់ចេញមួយកែងរបស់បតងកាប់មួយកែងទៀតហើយមានអត់ចូលចូលប៉ុន្តែអត់ចំខាងចុងកែងបាទអញ្ចឹងហើយគឺអត់បែកលោកគ្រូពេទ្យអត់សូវរវល់ បាទមកមួយគ្នាហើយ បាទ អត់សូវគាត់យើងហត់គាត់អត់សូវហត់ អត់ទេទុកគូក្រោយហ្នឹងក្រោយហ្នឹងគឺសុំដល់25ធ្នេអីទៅបានណា បាទមែនទេបងប្អូនអ្នកខេត្តតាកែវបាទគូក្រោយបែកអត់បែកអត់ហឹមខំឲ្យគេបែកហ៎ បាទអ៊ីប្រាហ៊ីមមើលយូរទៅ បាទ មុខដូចសែនរ៉ាដេត បាទស្តៀងដែរ បាទ តោះឥឡូវនេះនឹងនៅសល់តែការប្រកាសលទ្ធផលជាផ្លូវការទេសម្រាប់ការប្រកួតមិត្តភាពបាទគុណខ្មែរអូស្ត្រាលីប្រភេទទម្ងន់60គីឡូក្រាមបាទចាំមើលថាលទ្ធផល បាទខាងណាឡើងមុនបាទឡើងទៅដល់បាទគេហៅថា2-1ណាអរគុណប្រកួតទុនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ បាទសូមអរគុណកីឡាករបង្គោលក្រហម The Red Corner from Cambodia គុតសេរីវ៉ាន់ថងឈ្នះកីឡាករបង្គោលខៀវដោយពិន្ទុ បាទ។